ទូព្រះអង្គមសូមនមស្ការចំពោះប្រជុំ3នៃបតៃរដ្ឋដែលជារតនឯកដល់ដំអាដាមវិសាវិសេសពងពួននៅក្នុងលោកដោយសេចក្តីជ្រះថ្លារៀងកៃលែងសូមនមស្ការចំពោះសម្តេចសង្ឃនាយកសម្តេចសង្ឃនាយករងសម្តេចទាំងពីរគណៈសូមនមស្ការចំពោះព្រះគ្រូរាជាគណៈគ្រប់គ្រប់ព្រះអង្គសូមនមស្ការចំពោះព្រះធរណធរៈគ្រប់គ្រប់ព្រះអង្គសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលតែងតែស្គាល់អាត្មាភាពកក្តាសុភ័ណ្ឌពរថ្ងៃដែរអាត្មាភាពនៅផ្សាយចេញពីសហរដ្ឋអាមេរិកពរថ្ងៃឥឡូវនេះគឺអាត្មានៅសហរដ្ឋអាមេរិកពរនៅសហរដ្ឋអាមេរិកគឺស្មាននេះគឺម៉ោង5កន្លះភ្លឺចឹងទៅមានរឿងជាច្រើនចឹងទៅសូមថ្ងៃនេះអាត្មានឹងចេញមកបកស្រាយនៅរាល់ទាំងអស់ដែលញាតិញោមចងល់អាត្មាដោយសារអាត្មាចង់បកស្រាយដោយសារបាត់មុខប្រមាណថ្ងៃអាត្មាចង់បកស្រាយលើនេះគឺស្មារតីចិត្តថាស្មារតីថាចេញនឹងបកស្រាយតែម្ដងមួយថ្ងៃនេះគឺមានរឿងជាច្រើនមែនទែនបងនេះដូចជារូបនេះគឺមិនមែនអាត្មានៅសហរដ្ឋអាមេរិកទេគឺរូបនេះគឺក្នុងរយៈពេល3ឆ្នាំមុនគឺនៅប្រទេសស្វីសដែលអាត្មាទៅបន់នៅខាងប្រទេសស្វីសបងនឹងហើយចឹងទៅមានអ្នកខ្លះគាត់ផុសថាអាត្មានៅសហរដ្ឋអាមេរិករូបហ្នឹងតែអត់ទេរូបហ្នឹងគឺនៅប្រទេសស្វីសហើយក្នុងរយៈពេល3ឆ្នាំមុននោះបើមិនមែនតែឡូវនេះទេហើយរូបហ្នឹងគឺនៅនោះវាត្រជាពេកអញ្ចឹងយាយញោមអ្នកធ្លាប់នៅសុខខែក៏ដឹងថាលោកនៅសុខខែមិនគេឲ្យបាក់ឡានខ្លួនឯងគេឲ្យពាក់ក្អាវគេឲ្យពាក់មួកក៏អីវាជារឿងធម្មតាដែរថានៅសហរដ្ឋអាមេរិកក៏ដោយវាត្រជាអញ្ចឹងគេពំពន់លោកពាក់អាវនេះជារឿងធម្មតាតែមានចំពោះពាក់ពីលើអញ្ចឹងតែមានអាយបែបជាវិរិយធម្មតាទេអញ្ចឹងញាតិញោមខ្លះក៏ដឹងឯងអញ្ចឹងគាត់ថាលោក fake លោកអីចឹងទៅអញ្ចឹងសូមឲ្យញាតិញោមឲ្យដឹងជ្រាបកន្លែងហ្នឹងហើយដូចជារូបនេះមួយទៀតនេះញាតិញោមបានឃើញហើយគឺរូបហ្នឹងក៏មិនមែនទៅមកឡូវហ្នឹងដែរគឺរូបហ្នឹងប្រហែលជា3ឆ្នាំមុនហើយ3ឆ្នាំជាងមុនហ្នឹងហើយរូបហ្នឹងថាទូស្គាល់ថាអាត្មាទៅថតមែនតែអាត្មាក៏បានផុសទេពេលហ្នឹងគឺលោកមិត្តភក្តិអាត្មាដែលជាអ្នកផុសបងហើយរូបហ្នឹងគឺផុសហើយអាត្មាលុបចោលភ្លាមដោយសារអីហើយលុបចោលអត់តាន់នៅស្អាតដឹងលោកចិត្តលែងសោតលោកមិត្តភក្តិចឹងណាលុបសោតអត់តាន់អញ្ចឹងទៅក៏ផុសហើយចឹងទៅញាតិញោមខ្លះក៏សាវយកទុកបានហើយរូបហ្នឹងយូរហើយមិនមែនតែឡូវហ្នឹងទេហើយដល់ពេលចឹងទៅក៏ដឹងថាមួយរយៈហ្នឹងគាត់រឿងជាច្រើនផុសម្ដងមួយរាល់ថ្ងៃមួយរយៈហ្នឹងគឺមានរឿងរាល់ថ្ងៃតែពួកគាត់ធ្វើចឹងដើម្បីអីហើយហូបអាត្មាសឹកយូរអស់ហើយមិនមែនហូបឥឡូវហ្នឹងទេបើហូបកបោបហ្នឹងទទួលស្គាល់ថាឥឡូវហ្នឹងមែនបងហើយរូបមួយទៀតដោយរូបអាត្មាចេញមកថារដ្ឋអាមេរិកចឹងអាត្មាមិនមែនមកដើរលេងទេគឺអាត្មាមកមានការនិមន្តត្រឹមត្រូវរបស់អាត្មាគឺនិមន្តមកទេសនាបុណ្យមេកបោជាមិនមែនអាត្មាដោយអ្នកខ្លះសាព័ត៌មានខ្លះថាអឺអាត្មាយកលុយសប្បុរសធម៌យកអីយកមកអត់ទេញាតិញោមអ្នកស្គាល់អាត្មាក៏ដឹងថាអាត្មាយ៉ាងម៉េចហើយយកលុយសប្បុរសធម៌មកដើរលេងនៅអាមេរិកមេកាបុកលុយមកអាមេរិកញាតិញោមដែលធ្លាប់ដឹងក៏ដឹងថាសក់គេមិនមែនជាតែបុកលុយមកបានទេទោះបីអាត្មាទៅទេសនានៅបារាំងក៏ដោយមកអាមេរិកនេះក៏ដោយគិតថាមានការនិមន្តត្រឹមត្រូវមានកដាស់និមន្តត្រឹមត្រូវមិនមែនជាតែមកដល់ចិត្តឯងដល់ឃើញអូឡើងយន្តហោះមកអត់មានទេបងអត់មាននោះឡើយអញ្ចឹងទៅសូមឲ្យកណាលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមជាពុទ្ធបរិស័ទទាំងអស់មេត្តាជ្រាបបងហើយរូបមកកកោរូបសប្បុរសធម៌ដែលអាត្មាបានផុសរូបដែលទៅជួយក្មេងកំព្រាជួយអ្នកឈឺអ្នកអីអ្នកពិការលើកយកមកផុសផងណាកុំយកតែរូបដែលថា
មិនមែនជាលក្ខណៈថាដើម្បីថាជន់បន្លិចឲ្យកប់ហុកហើយរុឡើងយូយូហើយយកមកផោដើម្បីប្រខូចគេឈ្មោះបោះអាត្មាកុំអីអាត្មាសុំវឈប់ទៅកុំដើម្បីដើម្បីភ័យខ្លួនឯងកុំដើម្បីថាយកឡាយយកសែហើយជន់បន្លិចអាត្មាឲ្យកប់ហុកអាត្មាសុំវរុអាត្មាសពរធោះច្រើនច្រើនណាដើរជួយសង្គមជួយអ្នកអត់អ្នកអីក្មេងកំព្រាយកទៅផោខ្លះផងគុំយកតារោគយូយូហើយយកមកផុសបើហើយដូចរោគនេះអីនេះរោគហ្នឹងអីគឺអាត្មាទទួលស្គាល់ថាអាត្មាទៅថតមែនឃើញជប៉ុននឹងស្អាតអីស្អាតអាត្មាទៅថតមែនថតយកមកទុកប៉ុន្តែមិត្តភ័ក្ដិវិផុសមិត្តភ័ក្ដិផុសហើយអាត្មាដឹងហើយមុំតែលុបចោលឡើងមួយម៉ោងបាត់ហើយហ្នឹងហើយមិនដឹងថាគេសាវបានប្រមាណហើយពេលហ្នឹងអត់សូវមានអ្នកស្គាល់អាត្មាកាលពី3ឆ្នាំមុនទុំតែមួយរយៈក្រោយនេះមានគេស្គាល់ច្រើនញាតិញោមក៏ស្គាល់ច្រើនទៅវាប្របាបន្តិចប្របាបរឿងធំអញ្ចឹងហើយដូចជាពេលខ្លះអាត្មាចេញមកសកលសន្តិមានការនិមន្តត្រឹមត្រូវហើយពាក់អាវចិត្តសន្តិនេះសត្វតាជាអញ្ចឹងគេនិមន្តឲ្យលោកពាក់អាវនៅនេះគេឲ្យលោកបើកឡានគេឲ្យលោកពាក់អាវអញ្ចឹងគេថាអីទេបើអញ្ចឹងគេថាឲ្យញាតិញោមខ្លះក៏ដឹងថាកុំឲ្យតែឃើញលោកពាក់អាវអញ្ចឹងហើយហើយគេថាលោក fake លោកអីអត់ទេនេះពាក់ចពោះអីពីក្រៅដែរដូចថានេះវាតាជាខ្លាំងមែនទេវាធ្លាក់ snow ធ្លាក់អីវាតាជាខ្លាំងណាបងអញ្ចឹងសូមឲ្យញាតិញោមកណ្ដាលលោកម្ចាស់គ្រប់អង្គបើសិនជាអាត្មាភាពធ្វើខុសកន្លែងណាកន្លែងណាដែលមិនសមគួរដែលរុករុកយូរហើយនោះសូមដល់ខន្តីអភ័យទោសបងតែរុកថ្មីថ្មីឥឡូវនេះគឺអត់មានទេអត់មានរុកចឹងចឹងដូចញាតិញោមថាដូចរុកនៅសមុទ្រនឹងកណ្ដាលរុកនោះញាតិញោមសាក់តើមើលថ្ងៃខែដែលផុសថ្ងៃខែដែលផុសញោមសាក់តើមើលថ្ងៃខែដែលផុសដូចរុកនៅសមុទ្រអញ្ចឹងហើយបងប្រុសម្នាក់ហ្នឹងគាត់ជាបងប្រុសដែលអាត្មាស្គាល់គាត់តែតនុមរងអាត្មាប្រគេនបច្ច័យបួនអាត្មាអីរហូតមិនមែនអាត្មាទៅធ្វើអីធ្វើអីដូចញោមថាទេដូចរឿងនៅសមុទ្រនឹងជាដើមអញ្ចឹងញោមថាមើលថ្ងៃខែទៅយូរហើយមិនមែនតែមកដល់ឥឡូវហ្នឹងទេចាំសូមឲ្យញោមកុំយកច្រឡំហើយបើឮតែមួយខាងស្ដាប់តែមួយខាងមកម៉ៃថាអាត្មាហ្នឹងខុសទាំងអស់ចាំកុំស្ដាប់មកចាហៀងត្រូវស្ដាប់ទាំងអស់ចឹងសូមញាតិញោមទាំងអស់សូមមេត្តាជ្រាបបងហើយនឹងជួយសែវីដេអូមួយនេះម្នាក់មួយផងដើម្បីឲ្យដឹងជាព័ត៌មានកុំឲ្យគេមូលប្រកាច់អាត្មាថាអាត្មាអញ្ចឹងចុះពេលខ្លះហូរខ្លះវាយូរហើយមិនមែនទៅម្លឹងឡើងហ្នឹងទេចឹងសូមឲ្យកណ្ដាលលោកចាស់គ្រប់អង្គញាតិញោមទាំងក្នុងក្រៅប្រទេសមេត្តាជួយសែម្នាក់មួយដើម្បីរកខុសត្រូវអាត្មាផងបងហ្នឹងហើយថាភាពមានតែប៉ុណ្ណឹងបើមានរឿងអីទៀតអាត្មាភាពនឹងផុសវីដេអូនិយាយឲ្យញាតិញោមបានដឹងទៀតកុំឲ្យយល់ខុសដល់អាត្មាទៀតដោយសារមករយៈនេះអាត្មារពលពេកអាត្មាតន់ចង់ចេញអីទាំងអស់អញ្ចឹងឥឡូវនេះគឺអាត្មាសម្រាប់ចិត្តអាត្មានឹងចេញវីដេអូបកស្រាយតែប៉ុណ្ណឹងបើមានការលើសលោះខ្វះខាតត្រង់ចំណុចណាកន្លែងណាសំខាន់តែអភ័យទោសដល់រូបខ្ញុំប្រកាសអាត្មាភាពកាក់ដាសុភ័ណ្ឌផងហ្នឹងហើយសូមជួយសារវីដេអូនេះម្នាក់មួយផងបងសូមអរគុណនិងសូមអរគុណផងសូមក្រោយស្វាយបង្គំលៀននិងសូមចម្រើនពរលាផងហ្នឹងហើយ